សូមអូកាសញាតិញោមទាំងអស់ទាំងឡាយពេលអូកាសតំណតតនេះខ្ញុំគណៈអាត្មាភាពនឹងបានជីចែងស្ដែងវិសេសទេសនាឆ្លងសទ្ធាញាតិញោមគ្រប់គ្នាក្នុងអូកាសថ្ងៃនេះបាទប្រណមដៃតបានញោមគួយឲ្យតស្រួលកិច្ចការច្រើនក៏លើករបស់វរងាយហើយក៏គៀងដៃខ្លះសុភាលោកសុភាសំទៀនយូរយូរតក៏អារម្មណ៍ក្នុងប្រនៅយើងបើអារម្មណ៍ប្រហើយវាសិលចូលមិនដល់ថរចូលមិនដល់ឲ្យប្រអិនខៀវខៀវមកក៏មើលមិនឃើញសមភិយតូមុនដំបងតមាមោយូនតិចយំក៏មិនតិចបឡាណោះតមាថាប្រញាប់មកហើយតែយំនៅចាំនេះដោយគីយូយូរបស់អុយក៏ដោយបើយើងនៅចាំវាយូណាស់យំបើយើងនេះទៅនេះដាច់តាលឿនអ្នកបរឡានអ្នកកជនអូយជនពុំតានងលឿនក៏អាឡានធំវាមកអាចមងមកក៏ឈប់សិនក៏មកលឿនមិនបានយងជនបាន40 60បឡានត្មា107ត្មាចាញ់ពីវត្តម៉ោង2តាំព្រឹកតូទេជើងបុរីរមណយមទេរួយក៏ដៃគុណនេះណែខលតោថាលោកសសម្បត្តិឲ្យយករបស់មកភញើតមកតោវត្តវិញ70គីឡូ70គីឡូណែក៏ផ្លូវទៅវត្តតមក៏ដៃផ្លូវមកត្រេះហើយយមមែនតើផ្លូវស្អាតជាងនេះមែនតើផ្លូវខ្មៅអុយផ្លូវផក់យ៉ាងចេះក៏មកលឿនមិនបានមកក៏មករាប់មកយកបាយក្នុងស្រុកមកផងនៅក្នុងស្វាយនេះបងប្អូនអាត្មានៅនេះច្រើនយំតែមិនស្គាល់គ្នាមិនស្គាល់គ្នាគួយឃើញមិនស្គាល់ផងបងប្អូនត្មាតត្រៃស្កលលោកតសុចរាំងតស្កលលោកជកូនឈ្មោះសុចចាលោកជកូនឈ្មោះសុចឈ្មោះសុចនេះឈ្មោះស្អាតចំណាំបានងាយសុចរាមានកូនក៏ដាក់តាមកតាបានបើកូនមិនសត់ថ្មក៏ក្បែរទៅដាក់បើខ្មៅខ្មៅមកយ៉ាងសម្បកព្រីយ៉ាងថ្មដាក់ទៅសួយចាបៃក៏មកក្នុងស្វាយនេះយំបងប្អូនថ្មមាននៅក្នុងស្វាយបន្រោដីឡោសៀមរៀបក៏បងប្អូនក៏ច្រើននេះនឹងមករួយណែទេបងប្អូនរែងបានខ្លះ
លោកអ្នកសរសម្បត្តិនៅមើលហើយមិនញ៉ាក់ទេបងប្អូនថ្ងៃនេះបានមកធ្វើបុណ្យឧទ្ទិសកលពណាផលអោយញាតិសន្តានដែលបានលួងលាប់ដាប់សង្ខារច្រើនអាយុកាពីណាត្រមាញ័យទៅក៏យមស្ដាប់មិនដេញក៏សូមអភ័យទោសព្រោះត្មាមិននឹកខ្មែរត្មាអង់រេបាទត្មាទៅទៅនៅអាមេរិកត្មាឈ្មោះ Michael Switch បាទនៅអាឡឺម៉ង់ Alexander Switch ឈ្មោះច្រើនត្មាបាទនៅថៃគេថាលោកមហានរិន្ទរដល់មកខ្មែរដៃគុណសួយមុខមាត់ហាំសតអាក្រមកាលតែយើងធ្វើបុណ្យគិតបុណ្យបានធំចិត្តកូនចៅឧបាសកឧបាសិកាមានចិត្តប្រាថ្នានឹងបុណ្យនឹងកុសលចិត្តដិតនឹងវត្តវាចិត្តដិតក្នុងព្រះពុទ្ធសាសនានេះបានធ្វើបុណ្យចេះបានយំត្មាមកឃើញញាតិយមអ៊ីក្មែនគិតបុណ្យបានធំយំធំធំរមៃមន់លោកសង់អង្គនេនមកកើតរយមើលតែណាខៃថៃក្នុងមន់តែ9អង្គប្រកែកគ្នាឡើងវាផើស្រាមាត់40000ថៃស្ងាត់ជ្រាបដល់នំប្រគិនលោកត្នែងទៀតដាក់សងឲ្យលោកបឡាប្រគិនលោកមកអង្គបឡាប្រពន្ធគេថា500ទឹកប្តីថាអោយច្រើនឡោះមានប្រយោជន៍អុយតាតែលោកសង្ឃោបាយក៏បាយយើងទឹកក៏ទឹកយើងតែ100ទឹកតាມັນគឺមានឯណាមុនលោកច្រើនម្លេះស្នេហ៍ព្រះមានបន្តីក៏យោមក៏មិនគឺមានយោមមកគួយយ៉ាងចេះមើលយោមនេះស្អាតស្អាតខំតែសោអូសកោមិនរើសក្បាលតាតែចិត្តសកោមិនរើសក្បាលចលក់ឆ្នាំដេញខេណែគេលៀបឆ្នាំឲ្យខ្មៅខៃថៃគេលៀបឲ្យក្រហមឆ្នាំមើលតោងយ៉ាងមេកំផូនគេចូលចិត្តថាគេស្អាតមនុស្សចាស់មនុស្សទុំគួយបានល្អធ្វើឲ្យលោកសង្ឃមិនហ៊ានប្រហែសខ្លួនយំប្រហែសខ្លួនត្មាក៏ប្លែកប្លែកដូចគ្នាយំត្មាទៅភ្នំពេញយំគីត្នេញដៃគុណឆាន់ចេកណាំវ៉ាមិនចេះចេកណាំវ៉ាដល់មើលទៅចេកសស្រិនមូរីរាំគេហៅចេកសរ
ភ្នំពេញចេកណាំវ៉ាហៅដូចថៃបើថៃហៅក្លួយណាំវ៉ាយេខំមានតិចយើងមកធ្វើបន់ឧទ្ទិសសួនកុសលរមៃបន្តោធ្វើបន់ឧទ្ទិសមានហេតុមានផលថាម៉ួយមើងខ្មោចมันមានការលក់ដូរចាប់ចាយមានប្រសាទីងរបស់ចេះហើយយំពីมันមានគោក្របីធ្វើស្រែអង្គីទេតេតមាក៏គិតគិតទៅក៏ស្នោះអ្នកស្លាប់ស្នោះណាស់យាយតាសុំបិណ្ឌបាតនៅក្វៃស្លាប់នៅដោះស្នែងអ្នកទាំងអស់ស្នោម៉ៃយោមតាន់ពីនៅរស់ប្របាកដៃប្របាកជើងណាំងជ្នីជីដៃកមិតកាប់អស់កាប់ឈើដឹងបថៅប្របាកអូយប្របាកដល់ងើបទៅថាទាំងស្រួលដល់ស្លាប់ទៅថាទាំងស្រួលដាក់អាកមិតអោយឯងទេដាក់អាជ្នីកញ្ឆែបអោយឯងទេដាក់អុយតែរបស់ប្របាកចុះមិនមិនស្នោះក្រើយកត់តានពីនៅរស់កត់ក៏ប្របាកណោះស្លាប់ទៅយើងដាក់តែរបស់ស្រួលទៅអោយស្ដីស្រួលដាក់រឹងទៅអោយដេកនេះនើរឹងកត់នេះនើទូរទស្សន៍ទៅមើលនេះនើម៉ូតូទុកជិះត្មាត្មាត្រាប់អ្នកបលានត្មាទុកបើអញស្លាប់ថ្ងៃណាកុំទៅដាក់នៅជនីដាក់ស្អីលោកដាក់ឡានអញវីកូវីកូបោអាលឹងស្វាន់ប្រេនទៅដានណាឃើញគឺថារណាមោសង្ហាវលេះតំងតបនេះហើយសួយមោហើយទរស័ព្ទតំា3-4គ្រឿងតំដាក់តំាទាំងຫມົດមើលទៅកមុំស្អាតស្អាតលើស្វាន់មានណាល្អត្មាអុយអ្នកមួយគ្រើមួយគ្រើតាន់យប់ខលរួចគ្នាហាឡូសុយណើផងប្របរត់មកមួយទេត្មារួចផ្លូវទៅទេមិនឃើញត្មាមិនតែញ៉ាំមនុស្សប្រត្មាខុយវលាខុយប្រេងតិចបន្តិចមនុស្សអុយតែបានត្រេញមនុស្សល្អមនុស្សប្រោបប្រោតបានចង់ត្នែងទេនៅមានផ្លូវចង់ជុលងើបបុកងំប៉ុណ្ណាដល់ជុំនោះល្អឯងត្នែងមានល្អមានកំប្រោញ៉ៃងឯងនាងផ្លូវនេះទៅស្រកណាមានល្អមិនទៅបានប្រាប់មានកំប្រោខ្មៅងៀនស្រែកតើសាណាទៀតបញ្ញាច់បាត់ដៃត្រង់ឧទ្ទិសសួនកុសលមានស្ដីយ៉ាងស្បងចពួរខោអាវយ៉ាងចិនយាយយមតមកឃើញចិនគេស្លាប់តោផុសស្លាប់ឡងគេដាក់ប្រទេសដាក់រត់ដាក់ធរថាត់តអុយតបឲ្យមើងស្វាន់នោះដេញទៅក្រុងស្វាន់នោះគេធ្វើសົບបានល្អយមគេធ្វើក្មោចបានល្អក្មែយើងក៏ឲ្យតរួយរួយតុមិនសូវល្អមិនសូវស្អាតលោកព្រាព្រះពុទ្ធអង្គលោកត្រាទុថាសោយាតិធម្មោចអយ៉ាងនិតតិតោមានចែកក្រៃថាណោតពុករលុងយើងណោ
រួតពុកស្នំដៃកំបាមើតពុកលុំមែនយកអាត្មាថៃណាគឺបនយ៉ាងធំយកតពុករលុំមកឆ្ងល់ណាឆ្ងល់អើយឆ្ងល់មួយយើងបវារណាខ្លួនតកើតញាតពីប្រកាសកិត្តិគុណប្រកាសទី3គឺយើងចេះឧបធម្មមនុស្សជាប្រកាសទី4ក៏គឺសាងបារមីឲ្យខ្លួនឯងតពុករលុំទេណាយោតើបាននិយាយខុសតិចទៅសំថៃត្រឡប់និយាយខុសញាតសណ្ដានមួយញាតខៃរោមបតីម្នាយអពុកពីញាតរោមគ្នាក្នុងមកពិភពបងប្អូនញាតសណ្ដានកើតបងកើតប្អូនបើនិយាយគ្នាបណ្ដិញរឿងក៏ស្មើតាខ្លានងព្រៃអ្នកផ្សេងទេតទេតឃើញយើងនិយាយជាយើងពិបាកយ៉ាក្រចេះជួយយើងឧបធម្មយើងស្មើតាបងប្អូនឈាមមួយគ្នារណាខ្លះនិយាយនឹងបងនងប្អូនសង្ហាវណាស់អរកត្រឡប់ចោលតើនឹងវាយក្បាលបងប្អូនដល់ទៅបងផ្សេងប៉ះគេវាយក្បាលមកវិញរាខ្លះយកមកស្នាមដេកចុះម៉ែអោយក្បាលមកមួយក៏មិនសល់ទៅត្រាក៏ប៉ះគេកាបទៅត្រាក៏ប៉ះគេវាយណែក៏ដែរនិយាយតែអញឃើញបានគេបានគល់មកពីម៉ែពីឪចុះមឺតអាយកមកមើលទេដល់ទៅពុកតែយីមែនវាលុងមែនយំកន្រើកខ្លួនបាត់បាប់ត្បាររឿងដៃជ្រើហើយញាតសណ្ដាននេះសំខាន់យំញាតសណ្ដាននេះសំខាន់ណាស់យើងចេះមើលគេមើលឯងអ្នកប្រាជ្ញខ្មែរគេឃើញនិយាយទុកថាធ្ងន់អុយនឹងដៃថ្លៃអុយនឹងមឺតធ្ងន់អុយនឹងដៃចេះសំពះមនុស្សចាស់សំពះមនុស្សចាស់សំពះម្នាយឪពុកសំពះលោកសង្ឃអង្គនេនចេះក្រាបព្រះសំពះធរនេះមនុស្សជាមនុស្សជាមានសិលមានធរស្គាល់ម៉ែស្គាល់អោសម័យសពថ្ងៃនេះមនុស្សជាជាយ៉ាងណាទេអានេះវាជាណាវិមានលុយ50ដុល្លារទិញស្រាអញផោនេះនេះជាមិនដូចពីដើមយំមិនមែនមនុស្សជាក្នុងព្រះពុទ្ធសាសនាញាតសន្តានមកជួយគ្នាចេះប៉ិនឈាមមួយនេះយំមនុស្សយើងមានគៀតមានតិយុះមើលមកយំក្រាលមុខសុចចេះតាមចង់មានកូនតាប្រដាំមិនថាឯងចង់បានតែប្តីដល់បានប្តីរត់បន់តាមវត្តតាមវត្តឲ្យខ្ញុំមានកូនទីថាណាយ៉ាណាស់យោម
្លះខ្លះចង់បានតែប្រពន្ធបានប្រពន្ធដល់មានកូនខឹងក្នុងប្រពន្ធទៀតយមគីតុយវត្តមាថាលោកអោជួយខ្ញុំផងជួយម៉េចញោមកាមក3 4ឆ្នាំហើយមិនកើតកូនអោយលោកតាជួយធ្វើកូនឲ្យញោមថាតមាថាអត់បានទេយមប្រាជឹកប្រោះបើធ្វើកូនបានចោលកូនតមាពេញស្លាវុតហើយបលិចង់រឹងគ្រប់កត់តោះណោះព្រឹកឡើងក៏ប្រពន្ធក៏យល់រឹងទៅកុំទៅយំអើអាទៅបែនបាទទេណាទីស្រូលណោះដៃគុណមែនណាដោយទីនឹងប៉ះសំសាហ្នឹងណាកិត្តិយសសម្មនុស្សសំខាន់ណាស់យងបើយើងមិនចេះលើកខ្លួនឯងមិនមានរាលើកយើងដូចជាប្រាយគេថារស់ស៊ីកពស់ផង់ប្រាំងរស់ស៊ីខ្លាំងផង់ពូចិនរស់ស៊ីចម្ពាក់រុំកន្ទុយក្បិនផង់ខ្មែររស់ស៊ីរដែលរដែលផង់គួយរស់ស៊ីមិនដែលប្រួយផង់លាវរស់ស៊ីគុយទាវផង់យូនរស់ស៊ីក្បួនក្បួនផង់សេមរស់ស៊ីក្រេមក្រេមផង់លោករស់ស៊ីនឹងរោគផង់ពេទ្យរស់ស៊ីនឹងរោគគឺផង់ពេទ្យរស់ស៊ីមិនឃើញអត់ផង់នេះផឹកទៅត្រាស់តែបានផឹកយំទៅខ្នោះក៏ដាក់ទុះដាក់បៀដូចតែគ្រូជប់មិត្តចិត្តខ្យល់វាយត្រឡប់ដូចតែអឺមួយកំប៉ុងបោះប្រាវអឺក្តៅពោះហើយប្រសាបាយឆ្ងាញ់អឺអឺដោយមីក្រូដោយគ្នាមុននឹងដាំបាយក៏អឺដូចបាយប្រគិនចង្ហាន់លោកក៏អឺនំឆាក៏អឺត្នល់ត្នាប់នឹងធ្លាក់ដាក់ស្លោប្រគិនលោកអឺរស់ស៊ីកពស់នេះផង់ប្រាំងយងគេធ្វើយន់ហោះលក់យន់ហោះគេធ្វើលក់ខ្មែរយើងគេធ្វើយន់ហោះធ្វើតង្កលបញ្ជូរអញ្ចឹងបានទៅយន់យន់ហោះជីកតោក្នុងមកពិភពនេះទូស្រួលណាស់យងយងគេជីកយន់ហោះហើយតាមសយើផំរៀកនោមព្រះវាឡើងទៅចេះយងពើជប់កំផតពោះលោកគ្រូត្មាឡើងយន់ហោះទៅសិង្ហបុរីពោយន់ហោះឡើងគិតសំភះចែងឯទេពិសោភិកវីអរហំសម្មាសម្ពុទ្ធលោកគ្រូសូត្រមន្តទុយធ្លាក់ទៅស្លាប់ថាប្រកួយស្លាប់តែឯងក្ដីសួយកណោផងតើបើស្លាប់សួយនឹងស្លាប់កើតគ្នាមិនអត់ប្រសោតទេរស់ស៊ីខ្លាំងផងចិនចិនគេចេះលក់ចេះដូរចេះចាយមកប្រទេសណាខ្លះมันមានចិនយំថៃក៏នឹងຫມត់ពុយថៃឯដេញខ្មែរយានឹងຫມត់ឯដេញខ្មែរអង្គុយលឺហៅអាមេអាអាប់ណែអាពុកណាំឡងហៅអាប៉ាអាប៉ាប៉ាស្អីចេះមើលទៅមុខខ្មែរអាប៉ាចិនមកលក់មកដូរមកបើកហាងលក់มันเคยรัวไงเต้พองเจน
ក្រពឹកឡើងបើកទ្វារបើកហាងលក់ខ្មែរមានកខ្មែរមានកច្រកគេណែដើរផ្លូវម៉ានទាំងថ្ងៃខ្មោចស៊ីមនុស្សសែកមនុស្សស៊ីខ្មោចខានសែកខ្មោចស៊ីខ្មោចគេណែថ្ងៃខ្មោចស៊ីទុំព្រីងខ្មែរឡៃតរួងថ្ងៃខ្មោចចិនគេមិនរួងថ្ងៃទេយប់ព្រមគេយ៉ាងតាមគឺរួងថ្ងៃក្លៀនបាយគេណែតាមឆាន់គេណែមិនឆាំសែកទេអូគេណែមិនឆាន់ទេតាមក៏រងថ្ងៃមិនល្អថ្ងៃខ្មោចស៊ីមនុស្សមានតលោកស៊ីខ្មោចតាមមិនដឹងរើយំម៉ាក់តរើទេថ្ងៃមើលផងចិនសួរស៊ីមានឡើងគេជប់មួយឆ្នាំគេជប់ម្ដងចូលឆ្នាំថ្មីគេហៅថាទ្រុតជីនកណោះទ្រុតជីនគេចេះអុយអាំងប៉ៅគេទិញមាសទិញអុយអុយកូនអុយចៅគេសិននីយុអ៊ីសិននីហួយឆាយចិនអាថ្ងៃឆ្នាំថ្មីសិនចិនខ្មែរស្វឹងនៅស្រាតសម្ពុតចូលឆ្នាំថ្មីសិនប្រាំងចូលថ្មីឆ្នាំថ្មីសិនប្រាំង Happy New Year ខ្មែរថៃនោះផកលង់ដេកតាមផ្លូវប្រាំងមិនបានផកចូលឆ្នាំថ្មីសិនចិនខ្មែរសេមស្វឹងពេញផ្លូវដល់ចូលឆ្នាំថ្មីសិនខ្មែរឯងមកធ្វើរបាលចាក់តទឹកលំពេញផ្លូវខេត្តថៃនោះគេយកទឹកកកយំចោលបែកក្បាលលេងឲ្យចោះអាណាពងមិនយំចោលផ្លូវតាមតូទេគេលើកទឹកមកនោះយើអូលោកថាលោកក្បែរទៅសាច់បង្ខាត់តទឹកទេថាណាអើមើលលោកមិនបានសើមគេថាតាច់មិនបាននោះនេះចិនរស់ស៊ីខ្លាំងរស់ស៊ីជំពាក់រុំកទុយកបិនក៏ផងខ្មែរយើងហើយកែស្រកតមាក៏ដោយអយតរាតាអយកចៃតកចៃម៉ត់កចៃអានំហ៊ាននៅប្រទេសលឺសន្ធឹករត់សន្ធឹកឡានម៉ូប៉ាប់ក៏ដើរចេញទៅដប់ជែកត្រែងគីមរិញជំពាក់ខ្លាំងណាស់កែថៃកណោះយងរស់ស៊ីមិនដែលប្រួយផងលាវតាមថាលាវនេះជាយមបើវិកាន់ជនីកាន់គ្រោះតូវៀលស្រែបានក្តាមយងកែបបានកែបកន្ត្រេតបានកន្ត្រេតខ្យាបានខ្យាកញ្ចែអាចក្បីទៅយោលាវមិនដឹងអត់ទេយមលើកគេគឺនិយាយថាលាវកតាស៊ីកាប្រហុកលាវបៃស្រកស៊ីបុកចែអាចសម័យសំងៃខៃស្រេនមូរីរាំលាវមិនទិនខ្មែរទេយកធ្លាក់អាចក្របីប៉ាប់ទៅកុំរវឹងរបស់អញនៅថាណាចាំយកអាចកចែអាចក្របីស្រូលផងលាវស្នេហ៍ថារស់ស៊ីក្រែមក្រែមនេះលោកយមក្រែមមិនបន្តាក្រែមគេទៅចូលល្ខនសាក់ចូលកន្ទ្រឹមគេដេញថានឹងបានប្លាប្រមាណដុល្លារចុះដៃគុណមកគង់ត្រេះតែ2ថ្ងៃដេញនឹងបានប្លាផលបានរយទេខ្នាមកពីថៃក៏ដេញគេយ៉ាងណាតែបានកយោមិនបានក៏តយោចេះណានេះនេះយោ
មិនដេញទេលោកសង្ឃបើយោមសັດថាបណាក៏ប៉ុណ្ណោះដាក់លុយតិចលោកក៏មិនថាតែលោកទុជេវត្តលោកមិនថាទេប្រគេនលោកបណាយោមសັດថាបណាក៏ធ្វើប៉ុណ្ណោះតិចតិចក៏លោកមិនថាតែទៅដល់វត្តនេះជេរដាក់បណាសាពុយអារៈពុយរបាលធ្វើបនតៃបឡាផងនេះផឹកឲ្យគេស្រួលយោមទៅត្រាតគេបានផឹកយោមគេលឺខុងខុយគេជ្រេងមកស្រុកត້ອງមានមួយគេថាតើមកថាមែនទេខុងខុយមែនមានមួយទេមកស្រុកមកស្រុកមានឡើង3ត້ອງប្រុសត້ອງស្រី20ណោះមែនថាមួយទេយើងឧទ្ទិសផុនបលកុសលតអយចិត្តដិតក្នុងវត្តក្នុងវាក្នុងសាសនាព្រោះថាម្នាយអពុកបដៅមកជាកូនចៅបានគិតធ្វើបនអយមានអ្នកចាស់បនបតមាអានខកសុំអភ័យទោសណាយងណែតមាសេថៃនោះយមអ៊ីឌុកត្រូវអ៊ីឌុកមើលបិទតសុយត្រូវឯណាម៉ែអ៊ីឌុកយមឧបាសិកាផាត់យមអ៊ីជីមត្រូវណោះយមឧបាសិកាដួងងូននេះនេះលួងលាប់ក៏យមហើងយឺបត្រូវបើតមាអានខក៏សូមអភ័យទោសអ្នកមានចិត្តគិតបន់ធំយមសូប៊ុនយងយមអ៊ីជុនយមដូចវើងនេះដូចទីរយវាសុជទីរយដូចធំសឿងធៀបយមអ៊ុនសុខណ្ណាយមរឿងបរិយនេះនេះមានចិត្តបន់យមបើចិត្តបន់មិនបានបន់ទេដែលធ្វើបានสนมល្អស្អាតយ៉ាងចេះព្រោះលំលឹកនឹកដល់គុណបុព្វការីប្រសាបល័យថាមួយឧបត្តិគុណពីរឧបការគុណបីវិសេសណគុណមួយឧបការគុណហៅថាអោអយកំណើតម៉ែអោយបងកើតស្រាប់បានណោះយោមអោមែនណាបើមិនមានអោមានតែម៉ែយើងមិនកើតបើមានតែម៉ែមានអោក៏មិនកើតអាស្រ័យម៉ែនិងអោមានចិត្តប្រាថ្នាចង់បានកូនបានកូនប្រុសអោចឹងបានស្រែថ្មីបានកូនស្រីអោចឹងបានប្រាក់មើលចាំកូនសឹមទុំតសាទឹកដោះដល់វាកន្លោះដើតអោយគេកាបក្បាលខៃថៃណាយោមមានឯខ្មែរណាអុយអាខៃថៃនោះគេសង្ហាវណាគេសុំលុយសុំកាក់ម៉ែអោគេបានទៅចាញ់ម៉ូតូមកថ្មីមកដល់គេក៏ដោះណេះដោះនោះលឹកចាស់ទិញមកថ្មីយមបែកថ្ងៃគេដោះឲ្យចាស់ម៉ែតាបងបើចង់បានរត់ចាស់មកទិញធ្វើអាថ្មី
គេថាបើថ្មីវាមិនសង្ហាវគេថាចោស្នេកើគេឆប់ដឹកផងក្រមុំយំគេចាំងអានលកចោតស្លឹបអ៊ីណេគេហៅអ៊ុយអានកែបអើគេចាំងកែបលកចោតស្លឹបបើស្អីឡើងទង្គីក្រមរៀលទុកគេមុខប្លោកញឹមបន្ត្រាកន្ធុក៏ជីទៅត្រោះហើយអ្នកក៏ជិះប្រេកជុបស្រីគីក៏អោផងញឹមសម័យពីដើមความកុំុំความក្លងគួយឆ្ងាយគ្នាពេល10ភៀមសម័យសប្ងៃគួយត្រាច់ចាប់ត្រកោដៃនេះទុកគីស្រួលសប្ងៃស្រួលតើលឹងនេះប្រៃគីញ៉ៃទុកថាទាំងគួយនឹងកើតជាមាសនឹងកើតស្រណោភ្នំមិនកើតថ្មស្រីល្អមិនកើតប្តីមិនហេតុបន្ថាច់ចោះទាំងគួយនឹងកើតជាសពថ្ងៃកៃថៃក្នុងម្ដេចណាប្រុសឯណាស្រីស្រីគេកាត់សក់ក្រៃប្រុសគេទុកសក់វែងព្រះគេដើរចេះក៏ស្មើចង្កេះសក់គេច្រឡំគ្នាម៉ត់យំតមាកើយតូទេហេខេតភិជិតត្រលបនគេឡើងរត់យំទៅទីងគេហៅអុយណែអាទីងសមុទ្រឡើងរត់គេហៅអុយសមុទ្រដូចគ្នាត្មាក៏ឃើញសក់ក្រៃត្មាថាតាប្រុសត្មាក៏ជួយតែគាត់ថារត់ចាញ់ប្រហែលម៉ោងនេះគេបែម៉ោយមស្រីយីដូចតែចេះចាប់យូយូបន្លំបន្លំទៅណោះនេះទាំងគួយនឹងកើតជាមកអើយយមមាសនឹងកើតស្រណោមាសនេះមានរខាវាថ្លៃមាសនឹងកើតស្រណោប្រុសអើយសម័យសប្ងៃនេះកូនធំជាងម៉ែជាងអ៊ូពីដើមម៉ៃម៉ែអ៊ូញ៉ៃអ៊ុយកូនស្ងាត់ជ្រឹបសម័យសប្ងៃកូនញ៉ៃអ៊ុយម៉ែអ៊ូស្ងាត់ជ្រឹបមិនហ៊ានប្រកែកគេទេខ្លាចគេមិនរឹបរួតថាម៉ែសម័យពីដើមហូបបាយរួមគ្នារួមកូនរួមចៅសម័យសម័យកូនរួចឲ្យសល់តែបណ្ដាល់ម៉ែដល់អ៊ូញ៉ៃគេមិនទេយមសប្ងៃម៉ែអ៊ូក៏លើយទឹកភ្នែកញ៉ៃអ៊ុយក៏មិនរួចហូចមិនកើតសម័យពីដើមម៉ែអ៊ូគេបដៅសាំងសនកូនជាអាប៉ងទៅត្រាក្វៃមានរឿងមានរ៉ាវអ៊ីលអស់គេរៀនវិជ្ជាគង់ពិតគេវៃនេះដបងឯងពិតទុយលាច់គេវៃលាច់ឯងពិតទុយកោតសម័យពីដើមសម័យសម្ងៃគេសនកូនគេបានសនចោះខៃថៃអាក្វៃខ្លាចគេយ៉ាងអូឯងក្វៃខ្លាចគេយ៉ាងអូឯងតែអាមើអញបំចង់យកអូអានៅថាណាកូនតោត្រាកវៃគេតកបងតោមកបនមកម៉ឺនមកបន20000នេះខុសនេះហៅថាមាសនឹងកើតស្នោហើយយោម៉ែអ៊ូនៅក្រមកែងដៃកូនភ្នំមិនកើតថ្មមិនហេតុបន្តភ្នំកើតថ្មវត្តច្រើនណាស់យោមវត្តតើរស់លោកមិនឃើញធ្វើវត្តធំមួយធំមានបតមានរូងធំមានកត់នៅមួយអង្គ
បតធំអើយធំមួយអង្គលោកទៅណាមកសើមកព្រួយយោមតាសើថយបោះលោកស្រួលចាំបើស្រួលកាມັນមកបោះស្រួលក៏មកបោះក៏ได้នៅស្រួលជុំគ្នានេះណាបាយរងាយក៏មិនបានស្រួលទៅមកនៅទៅខារ៉ាអូខេក៏ទៅមិនបានស្រួលទៅមករាខ្លះផងស្រីតែតែញុំមិនចង់ទៅវត្តទេសប់ថ្ងៃកើតអុយយោលោកមិនជាតើតើបើចង់បានលោកជាគឺតាយាទៅម៉េចអុយប្តីហែងមកបូមបានលោកជាផងមិនជាអង្គបានសិក្ខាបទតូមត់លើយមានតើវត្តយោមមិនមានលោកសង្ឃអង្គនេះមានមកវត្តមួយអង្គមកវត្តពីរអង្គនេះណេះតើជាតានេះប្រមាណវត្តដៃគុណនេះណេះមួយច្រើនម្លេះនេះ5វត្តអូកែស្រុកកណាក្នុងវត្តកណា7ដល់ដេញ20អង្គមានបនម្ដងមុនលោកោមត្តកាខ្លាញ់រត់កាត់ពី3000រស់លោកប្រសំឆ្នាំយ៉ានេះបើគេថាបានលោកបោះ20ប្រសាប្រសំឆ្នាំកែរោគអេតណូឃើញគេរស់លោកមិនទេបោះសឹកបោះសឹកណែយោមចង់អុយតលោកនៅរសាវត្តរសាវាតែមិនគឺឃើញយោមណាប្រគិនជាបួលោកមត្រៃដល់នៅប្រគិនលោកម្ដងនោះទៅភ្នំពេញទៅធ្វើបន10000ត្រៃ10000ត្រៃភ្នំពេញដល់មុនលោកសោតដមែអោស្លាប់ទៅបានទៅមុនភ្នំពេញមុនអាត្រេះហើយមិនមិនទៅមុនភ្នំពេញទៅធ្វើបន់តុំតុំទៅភ្នំពេញទៅកចៃចាន់ចៃអាត្រេះមិនមិនកចៃភ្នំពេញយើងខ្វាយទៅមើលឆ្ងាយយោមើលលោកបេតយើងត្រេះហើយបាក់ទៅមើលឆ្ងាយទេយើងបាក់ទៅប្រសើរនេះឆ្ងាយទេប្រសើរអាស្រកស្រែឯងមានបេតប្រទេសបេតផងរបងជាមួយយោយើងខ្វាយធ្វើតាវុតខ្វាយកសាងតាវុតយើងកសាងលោកខ្លះលោកអង្គណាចំណេះចេះដេញយើងឧបធម្មតុដៃគុណទៅសៀមរាបចេញពីសៀមរាបតូនតូវិទ្យាល័យទៅកបណ្ឌិតគេព្រមពេញចំណេះចេះដេញមកទេសនាយាយតាស្រុកស្រែយើងបានស្ដាប់នេះយើងចេះចិមលោកសង្ឃយំមិនមែនអញ្ចឹងមិនជាលោកវត្តអញមិនជាមិនជាដល់ម៉ែវាងើបទុកចៃចារណាមិនជានោះមកខូចខូកក្បាលមកស្រីល្អមិនកើតប្តីស្រីល្អមិនកើតប្តីភ្នំមិនកើតថ្មស្រីល្អមិនកើតប្តីរសាសិលចាប់សិល5ចាំសិល8សិលរាប់អូយរាប់ទទួលតគ្រប់បនខៃថៃក្របាណាតិបាតាចាញ់ពីវត្តកជីកកែបតាមផ្លូវយាយថៅនោះមួយយំចាស់យ៉ាងយាយយាយចេះទរសាសិល8នៅក៏យ៉ាងឯនេះក៏ដាក់សិលមកពីព្រឹកចាញ់ពីវត្តមុនមកផ្ទះដើរវាលស្រែឃើញក្តាម
ក្តាមគ្រូងាធំតគីធំណាបែឆ្វេងបែស្ដាំអញដាក់សិលមកម៉េចហើយធ្វើម៉េចណូក្តាមក៏ធំអូយធំសិលអញក៏ដាក់ម៉េចឯងនឹងយកសិលឡើងយកក្តាមគឺទៅយកបែឆ្វេងបែស្ដាំអឺអញសិលទុកវត្តក៏ទុកសិនតោះអញចាប់ក្តាមសិនស្រេចបានណាក្តាមមក4 10យោមបែត្រួយក្នុងម្រាបប្រុសទៅព្រមស្រីទៀតអូយលឺខ្លាំងឡោះโทรศัพท์ព្រួយអូមចុចរាប់ទៅតែមានបញ្ហាអ្នកផ្ទះតែណាខលតុំចុចរាប់ឡែកតែស្ដាប់លោកទៅសុជទេបើអាសុជជាប្លោះទៅត្រូវផងអាសុជទៅងាប់ត្មាប្រោះយោខ្លួនមួយយំរួចបានក្តាមទៅក៏អញនឹងស្ងោក្តាមក៏ដាច់សិលអញធ្វើយ៉ាងណាបានស៊ីក្តាមចេះថ្ងៃក្រន់ហើយយកឈើមក2យំអះអញមិនស្លាប់ឯងទេអញអោយឯងដើរលើស្ពានបើអាណាធ្លាក់ទៅក៏កម្មសិនឯងបើបនឯងមានក៏ឆ្លងរហូតឆ្នាំទៅទឹកក្តៅពុះគ្រក់គ្រក់គ្រក់យាយជីនោះរើមហើយយាយជីពុំតែក្តៅយមផ្សែងចេញគេដាក់ឈើប៉ាប់អះទៅក្តៅខ្លាំងយមតោមិនដល់ពាកកណ្តាលឆ្នាំទៀតពុំអើកម្មសិនឯងទៅណោក្តាមទី2ដាក់ទៅក៏ព្រំនៅអាធំទង្គីបធំនោះយំអាធំឆ្លងផុតឆ្លងផុតថាណែដែលធ្វើចេះឯងឯងធំជាងគេណាតង់ទីមករបឯងម្ដងផុតទេតង់ពីឯងក៏ឃើញទង្គីបធំនោះយំកាគ្នាក្តៅទេតាទេតាហាប់នងមិនផុតហើយផដាក់ទេតម្ណងប៉ាត់ព្រំអឺចេះបោស្នំថាណាបានហត់អស្ចារ្យអូយាយជីត្លោមានវត្តនៅម៉ួយយោមិនមែនវត្តខៃខ្មែរទេណាវត្តខៃថៃមានយាយជីនោះក៏ម៉ួយស្អាតទេមកវត្តនោះក៏មានលោកនោះ2ចៅអធិការនោះ1កូននេននោះ1ចេះមឿនញោមលោកគ្រូក៏មកពិបិនបាទប្រុសសាត់យាយជីឲ្យចិន័យមឿនលោកគ្រូក៏ត្នេញលេងម៉ាយលោកយាយមេតសក់កោពួងមេខ្មៅកោពួងចាំមេសក់ក៏វាមិនពួងយាយជីថាអើវានឹងពួងអុយកាលើងវាមិនជឿនវានឹងមិសោវានឹងបេសោវានឹងពួងអុយកាលើងវាមិនជឿនលោកគ្រូភ្ញាក់ខ្លួនព្រឹតដល់កត់ទៅអូទោះនឹងយាយជីខ្លាំងយ៉ាងណាទោះណាស់ដៃគុណណាស់រវាងណាស់នេះព
ផងយាយជីរុនរុននេះកណ្ដាប៉ុនកញ្ញៃលើណោះខ្លាំងប្រកែខ្លាំងណាស់ខ្លាំងប្រកែនៅបតើយពោះម៉ែ9ខែ24ថ្ងៃអ្នកនឹងកើតម៉ែគីបានយមត້ອງមានចិត្តធ្ងន់ណាស់បើចិត្តមិនធ្ងន់ត្រួតចំោបកាច់កោចូលទុកនេះមិននឹងកើតម៉ែគីបានត້ອງចិត្តធ្ងន់ប្រៀបធៀបឲ្យឃើញលោកសង្ឃក្រពីព្រឹកក៏បៃបានដើរតបៀនបាទយមដាក់មកផ្ទះពីរផ្ទះបីផ្ទះក្តៅផងធ្ងន់ផងចិត្តទំហឹកនឹកដល់អូក៏ពីម៉ែបីពោះឯងយ៉ាប់ឡាកើតនឿយបឡាឯងបៀនបាទមកព្រឹកយកបាទទទូកនោះតឯងអស់នឿយល្វើយបលេះចុះម៉ែយើង9ខែកើតនឿយល្វើយបឡាទំហឹកនឹកដល់ដល់សើមកដេញគុណម៉ែគុណអោសម័យសពថ្ងៃបោះគេណែសពាយបាទគេមានស្របគេណែមានស្របផងនេះនេះនេះរើមកហើយសពាយបាទទៅគឺទៅដេញតែក្តៅមិនដេញតែក្តៅមិនដេញតែធ្ងន់បោះពីវេបសាលាសិក្ខាបត់មកកើតអាចេងលុយលុយដេកលេងតាមផ្លូវឡែឡែចោះទៅជីកអូអណាខ្លះចោះទៅជីកធំណាស់យោចោះតែទៅជីកបើចោះជ្រមោះយ៉ាងក្របីទេមើលទៅក៏យ៉ាងសត្វដេរិឆានគេអោយទាំងហឹកនឹកដល់តែយាយតាហកខេត្តត្បូងក៏ស្អាតច្រើនទៅមើលមើលតែអ្នកបេតអានេះស្អាតនៅឡែណោះមកណែដែរយាយមែនតាអ្នកបៀតມັນស្អាតអូយ៉ាស្អាតទៅអ្នកមកបែបអ្នកមកច្បាប់គេអោយទៅហឹកនឹងដល់ថាតានតងួនពោះស្ទើយពោះហេវស្ដីឃ្លានស្ដីយំគេតាបើស្ទើយពោះទៅហើយឃ្លានតផ្លែឈើទេវតាមកកត់នេះយ៉ាងត្មាម៉ែត្មាក៏ហូបតែទុបព្រីងទុំព្រីងទុំតង្កនេះមិនត្មាមួយយ៉ាងសមកព្រីងត្មាក៏ឆ្ងល់ទុំចេកទុំមួយក៏កើតមិនហូបបន្ទុំកែតក៏ខ្វាយទៅឲ្យតែបានលើកលើងតែណោះបើស្ទើយពោះក្លៀនតែផ្លែជើផ្លែដូងផ្លែស្វាយទេវតាមកកើតជុំយមនឹកមិនតែនឹងក៏លោះណាឃ្លានអុយខៃស្រកត្មាគេច្រើនឃ្លានតដីអត់ក្រោកព្រឹកឡើងគេជនីកមួយគ្រោះមួយជាលមួយល្អើនត្មាថាតគេត្រង់កែប្រួក្តាមយមត្រួដីអត់យមមកគេហាលគេខំគ្រោះគ្រោះគ្នាកើតឯងយមស៊ីដៃអត់តាន់ពោះធំអត់មិនកើតទេមែនណាអូជាណាស់មនុស្សខ្មែរដែរចេះមកកើតយីណែស្រែកករណាស៊ីដៃអត់ដៃគ្នាអញ្ចឹងគ្នាមកកើតគ្នានេះទេម៉ែទេអូចិមធំឡាក៏មិនចេះផងតែក៏សុំលុយសុំកាត់តែក៏សុំគូសុំក្របីបែកដីហើយលក់មាត់សុំទៀត
มันดิ่งกรุบมันดิ่งพอยมนี่พองได้อดเนอสุดเตยปวดตัวเคลียนตะเพราะไตรไพรสอยสอยนี่แปรดมาก่อนแปรดไม่ชอบระบาดสอยสอยบายโยมกึดมันเคยบ่พลิกตันตรอกอ้อยมือสับไงอ้อยมือสับไงโกนเกิดแปรดมันเกิดผู้ใครไทยจรอนจี้มอโต้ดิ่งฮัลโหลจี้ตะมอโต้ดิ่งเลยบ่แปรดตะเวสตาร์ทสตาร์ทปั๊บดอลพลอถมเวลือเลยโยมมือตีได้ไหมออโดถมผู้เคยนุ่งพนมนุ่งกับเบ้งไหมมาเนี่ยเป็นจองลังเป้โอ้มาชีวิตตมามคือกันใหม่ใบบุญประเทศนอกมือเวียมันเม้นอยู่เวียกันเร่อมันโยมกันเร่อมัดสันเลงแปรเจริญไก่ไทยแต่จีมอโต้ได้โยมพิสตาร์ปั๊บก็ลือแปรแปรเมียนอาแปรปีกุแปดปุ๊ดมนุษย์จะถ้าสลับหอยมาเพลนดูที่แปดปุ๊ดเด็ดเนี่ยแต่แปดไก่ไทยใบโยมประสาเซลปรำจำเซลผมใบแจจีมอโต้มอโต้ปรำบอลเราจีตะลือตะบอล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 จีลืนบลาตะวิบอลบอนบอนจนตะดอลบอนบ่แปรดจิตดบตปรีโจกรงเนี่ยนะตะแปรดนี่อ้อยมือเน้อโยมมือใครขมายมันเกิดแต่ไหมนะเกิดแต่เนี่ยบอนแปรดโมดิไหมนะสนแน่บ่ตาสุดเตยปวดตัวหอยจังเต้าตะวดจังดักบาทโกนเนี่ยเมียนบ่อนกี่หมกเกิดโยมแม่เอาบ้านปึ้งอาศัยบ้านนี่บ่พองโกนอย่างเจ้พองสะเตยปวดตัวจังตะวันตะวาจังตัวดักบาทลูกสองอ่องนินจังสดับที่นี่เอาถ้าโกนเนี่ยเมียนบ่อนหมกเกิดเจ้าพองใหญ่ๆคุยแต่ในเมียนโกนประมาณกึดมือคุณเองเนอะประหอไตรไพรหรือไดออนก็แล้วเนาะแต่กระทาสุ่ยน้ำปรามน่ะเรื่องเหม็นยมสนแน่เรากรุบกุมนัดประสอดใจโมชีวิตแม่ประสอดโกนเลยโกนนี่ถ้าปั้นฉลองตึกตันเลยยมได้กินพอดหรือมันพอดยมเกินจีตุกตึกกุมปัลตึกอะตกกระนาตึกตะเลยโยมโอ้ขยาลไว้มุมน้องตึกเวลามุนกระปุ่นจังนี่เต็ดโยมมันได้เกี่ยวกับตะดูลตราลิตึกเงือบตราตมาเตาอินโดนีเซียโยมนี่เคยตะบรอตราลอินโดหอยกี่หาตุกตึกเก๋นะเปลี่ยนขยาลมุมน้องไปทอยตัววิ่งหักมากรบตมากระจับตะทองเหยียบเงือบเงือบไอเงือบตมาโนสังกะโป
នៅមានពីប្រទេសឥណ្ឌូនេស៊ីគេហៅកកយ៉ាងកកកងយ៉ាងណាគេថាខ្មោចចូលមានរ៉ាដេញចេញមុនត្មាតទៅត្មាក៏ទៅត្មាថាតាបេតបេតគេថាទូកទឹកពីទូសៀមរៀបដេញយំតាបីមួយម៉ោងព្រឹកហាំថ្ងៃបែអត់បាយជាតាឥណ្ឌូនេស៊ីគេមិនដេញថាលោកស៊ីបាយរងាយមិនតមកលេលលេលពេកលេឡក់លេឡក់យ៉ាងកូនក្របីប៉ះចង្កេះដៃចេះយំមិនដេញទៅណាអាក្លៀនបាយក៏ក្លៀនបែពីយំគេគេមកត្រេញនេះលើជាពឹងអាតមកតបណ້ອຍជាលើជាពឹងអាជាអត់តពីព្រឹងឥណ្ឌូនេស៊ីគឺនឹងរឿងស៊ុយទៅទៅព្រះម៉ៃថាតាភ្លក់ភ្លក់ក្វៃតាពួកកសាំងមកក្រេមដាក់មួយម៉ាត់ទៅចង្អាញ់យាយពីរម៉ាត់ក៏ចង្អាញ់បីម៉ាត់អឺអាញ់នេះបីចានទៅទៅដេញខ្មោចឥណ្ឌូនេស៊ីយកមើគេប្រគេនតាម10លានតាមកឹកក្នុងចិត្តស៊ុយឈប់ងរណាហើយសុញសែថៃអើយ10លានហើយក្ដឿដឿបាន10លានផលយកមកបដងធនាគារធ្លាក់ចិត្តប៉ិនធ្លាក់ពីអាញាធោ10លានបដងបានពូនពឿនថៃស្មើគ្នាតែខ្មែរយកតាមមកទេវត្តព្រះអិនកោសាក្នុងសៀមរាបអូកាន់ទេលុយពេញបុកកពស់បាក់កាន់ទេគ្នេះប្រកេនដៃគុណសុចមកពីថៃ140,000តាមក៏អោអូយអោ140,000អូកពស់ប្លេះចាក់ដាក់ថងយាមតាមអោយរ៉ាបេតទៅខ្លាញ់បាត់អាម៉ា140,000អូធំប្លេះប្រាក់ខ្មែរ140,000កើតមកមកជីវិតមិនឃើញមានប្រាក់សែនគេទេទៅដល់អរញ្ញប្រោបានមកពឿន40អូសុជអើយសុជមកអើយព្រឹងព្រាសុជខ្វែងទៅនោះសៀមរៀបលើកត្មាមិនដេញណោះថាលុយគេធំឡើយអើយលើថា140,000ក៏ណោរាងត្រេកថា140,000តាមជីរត់ទៅមកសៀមរាប3,000មកយកមក140,000អូមេតនីលងងមួយតាមនោះមើចេះដេញណាយកអា3,000មកដូរមក140,000យំគុំទៅធ្វើចុះណានេះយំណាក៏ទៅមើគេណោះយមផងគេលេងរបស់ខ្លាំងតើផងខែកផងចាមណាផងចាមលេងរបស់ត្មាប្រោះទៅមុនឲ្យទៅយកពួកខ្មោចសុគលមួយរត់ត្មាសូត្រអាណាក៏មិនបាត់សូត្រប្រសាបលៃលោកព្រះក៏ជ្រិបសូត្រវិតិពិសោក៏ជ្រិបផាហុំក៏ជ្រិបគុស្លាក៏ជ្រិបដេញខ្មែរមកកូនអាគីបាញ់កូនអាបាក់ពុកប្រោះទៅកូនអាគីបាញ់កូនអាបាក់ពុកកូនអាប្រាស្រុកតាជាតិសណ្ដានលាវមនុស្សចូលគេបៀនគេបាត់យាយ
បាទអេងសូតអ៊ីទីពីសូជ្រាបអាណាក៏ជ្រាបពប៉ាជីនោះបាទនេះលេងនំសួយប្រសូតចេញមកហើយក៏បានចោលយ៉ាងគូយ៉ាងក្របីលៀងអាចច្បាច់នោមទំពាបាយបញ្ចកអង្គស្លឹកចេកស្លាញ់អាណិតកូនអូយស្លាញ់បានគាត់ចោលហើយលៀងអាចច្បាច់នោមទំពាបាយបញ្ចកចេកចម្រេងឲ្យស្ដាប់ពីត្មាទួយទួយយកមិនទាន់មានឌីសមានអុយអង្គេក៏មិនទាន់មានកាសែតកោបដលកោបដលយោគ្រូកាគ្រូកាអាកូនក៏ដេញលក់នៅលក់យំថ្លង់យំរំខានក៏ដេញលក់ទៅវាថ្លង់ក៏លក់សងថ្ងៃឲ្យកូនដេញគេបើកឌីចាប់រឹងបានក៏យល់អាចេងឡៃឡៃអាយ៉ាអាចេងឡៃឡៃដល់គេដេញអាចេងឡៃឡៃអាចេងឡៃឡៃនេះយំស្រួលម៉ែសឹកថ្ងៃស្រួលបាទទលៀងកន្ទួងអាចអុយផងចិនគេយកមកលក់ថែមផុតស្រួលណាស់ស្នេតកូននេជាដល់មកពីណាទៀតច្រើនម្ល៉េះសង្ហោសង្ហោណ៎ហ្នឹងមកឃើញយំអូចង់ឃើញត្មាយកមុំនេះ100ដុល្លារដេកមើលណាចង់រឹងដេកអាត្រូវមើលតែ10ថ្ងៃហ៎អូចង់ឃើញម៉ូអូនសុចណៃណែលៀងអាចច្បាច់នោមកូននេជានេះដេញគុណគេចេះអោយក្រាបអោយសំពះសំពះផ្លូវម៉ែផ្លូវម៉ែនេះឯងដូចជាក្រេដេកដេកត្រាមិនស្រួលប៉ុណ្ដេកលើផ្លូវម៉ែដូចពីអោដូចគ្នាបើអោដេកត្រេះបែកក្បាលមកនេះម៉ែក៏ដើរគ្នាអោក៏ក្រោកដើរលើក្បាលដេកមិនថាខកគ្រូទេខកគ្រូយោតែបើអោក៏ដេកត្រេះកូនលូតកន្លងក្បាលទៀតដៃអុយទៀតអឺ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 លោកពោះពោះអឺគឺតែខកគ្រូអារបាលមែនផងចំពោះប្រុសប្រុសដែលត្រេះទាំងអស់ទៅចាប់ក្បាលបានយោមើងងាយខ្លាំងដែរមើងងាយមើលតោះចាប់ក្បាលអញតែបើកូនឈួលលើសមាបោចសក់ទៀតក្បាលព្រោះយ៉ាងវៃសួរតផូនយោណាតូនតឹងមកតូនតូនតឹងមកមិនដឹងខកគ្រូខំមករបាលអុយស្លាញ់កូនយើងមកក្រាបសំពះថាបនដេកស្រួលគឺក្រេផ្លូវម៉ែផ្លូវអោតេនមួយយ៉ាងនេះផ្លូវម៉ែប្រដូចគីតកៅអ៊ីអង្គុយចែយមគួយត្រាំមិនស្រួលប៉ុនគួយកៅអ៊ីខ្នេះគេហៅអុយចែកៅអ៊ីដៃនេះវិញបៀតបៀតគ្នាអុយទេគួយស្រួលកើតមិនហ៊ានកន្រើកខ្លួនក្រែងកូនភ្ងាកធ្លាក់ចិត្តស្នេហ៍វិតជាទីសុទ្ធសម្រាប់កូនក៏គឺភ្លូម៉ែជួអាចព្រលានណាតើបានកិនអង្គុយខឹង
ជុងអាចទៅដាក់ផ្លូវនេះផ្សេងកូនអរៈកូនរបាលចាំតែបញ្ជូអាចដាក់អញតែម៉ែមួយទេជួអាចវែអើយកូនអោយលៀបអញទៀតហើយញញឹមឃើញកូនលេងអាចណាញញឹមតែបើនេះផ្សេងគេស្អប់គេថាតែម្ល៉េះកុំថាទេញញឹមមើលស្អាតណាស់កូនអាចនោះជួអាចហើយនេះស្រឡាញ់ឌូលេតែទឹមត្រណេះកូនចៅមិនសូវបានឌូលេទេយំតមកទេថាតាវិសេសណគុណតែពេលទួយទួយដល់ធំម៉ោម៉ែឪម៉ត់ទៅច្រើនបឡាមិនថាតិរេនតែពេលទួយដល់ធំទៅដល់បណ្ឌិតមហាបណ្ឌិតម៉ែឪម៉ត់ច្រើនបឡាមិនឃើញហៅយកពីកូនវិញកូននឹកទង្ហឹកនឹកដល់មិនឃើញទៅត្រេះយំដល់ធំទៅក៏បានប្តីបានប្រពន្ធខៃថៃនិវគេណាស់យំពីដើមមិញអាយុ25គីសែនបានប្តីបានប្រពន្ធសពថ្ងៃ4ត្នប់គេបានប្តីមើលតំស្នំ5ត្នប់គេលេងយោមួយទៀតមើលតំស្នំ6ត្នប់យោទៀតសឹមអាយុវានឹងមិនដល់20វាបាន5 6សិនវាណាយាយមកកេងនេះក្នុងវាយោទៅរុយរុយទៅសឹមដល់20បាន5 6រុនផងយាយគិតការហើយក៏ចប់រាំងយោខ្មោចឡើងផ្ទះនេះនេះខុសនេះត្រេះដេញគុណហើយត្រូវធ្វើបន់គាត់នេះយ៉ាងយោមឯនេះមួយកត់អញ្ចឹមយើងហើយយើងចេះអញ្ចឹមកត់វិញមួយអញ្ចឹមខៃខ្លួនពីរអញ្ចឹមខៃចិត្តអញ្ចឹមខៃខ្លួននេះណាសម្ពុតសាវអោស្បៃគឺទិញឲ្យម៉ែអោទេរាខ្លាំងគឺទិញទៅយោមមិនគឺទិញឲ្យម៉ែឲ្យអោកូនឯងពាក់តរខាថ្លៃតែម៉ែអោកញ្ចាស់កញ្ចាស់តតោយាយតាពាក់អោចៅពាក់អោចៅមានឈ្មោះកូនក្មេងនៅផងអេគាត់ក៏ចេះតែពាក្យទុកពីអញ្ចឹមគេចាត់ពាក្យល្អក៏ព្រោះបើចង់ឲ្យម៉ែអោអាយុវែងយេព្រោះព្រោះបើចង់គាត់ងឹបកង្ហកទៅស្អែកកង្ហកព្រឹកកង្ហករងាចតែក៏ស្លាប់ទៅប្រុសតែក៏ទ្រពេតគាត់អុយយាយមិនស្រួលគាត់អុយមិនស្រួលដេកមិនលក់គាត់អុយដេកមិនលក់ខ្ជិលយាយមិនហ៊ានញ៉ៃដើមកូនព្រោះអុយព្រោះថាស្លាញ់កូនយើងមិនកើយដូបាយឲ្យម៉ែអោហូបដល់ម៉ែអោស្លាប់ទៅទៅឯងទៅរៀបដាក់មុខកញ្ឈក់នេះនើម៉ែប្រសាបាយចង្អញណាខ្មោចណាកើយស៊ីបាយម៉ែអោនឹងផឹកបៀផឹកស្រាបន្តិចថាទេផឹកធុយចាស់ហើយដល់កើតងើបទៅទៅដាក់មុខកញ្ជុះនេះណើប៉ាបៀរប៉ាស្លាញ់ណាខ្មោចណាចេះផឹកបៀនេះចូលចិត្តខុសហើយបើចេះយំអញ្ចឹមកៃខ្លួនអញ្ចឹមកៃចិត្តតែម៉ែណាខ្លះក៏ផលដូចគ្នាមុតតែមានកូន4 5នៅពន្រួមម្នាក់ដីឡោម្នាក់នៅឯបន្ទាយមានជ័យម្នាក់នៅប៉ោយប៉េតម្នាក់អានេះនៅផងឯនេះខុសយំដាំបាយរឹងតែកធ្វើដាក់អញបាយជ្រាយតែធ្វើដាក់អញសឡសាបតែធ្វើដាក់អញសឡត្រៃតែធ្វើដាក់អញអញយ៉ាប់ចិត្តណាគឹមចង់ឲ្យអញនៅតែ
អរៈអ្នកតាតាតាខ្លាំងមកកាច់កោអញងើបតើគេធ្វើតែអញខ្លាំងណាមួយខែពីរខែនេះប៉យប៉ែតគេមកគេបានអាលឹកមកផ្លែជាណាកូនអញបើហេងមិនមកអញផងបានស៊ីអាលឹកអាកូនអយស៊ីនេះខុសរឿងថ្ងៃអាពេលមកធុំពីធុំយប់គេនឹងមើលទូរទស្សន៍ថ្លង់គេបើកទន្លង់គេបើកទន្លង់អញអញដេកមិនទេថ្លង់ណា3 4ធុំគេបាត់គេនឹងដេកយាយគឺទៅដេកទាញហេបមកបោកប្រែងប្លូស្លាពុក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 ថ្លង់អាមាត់មកព្រះម៉ែបោកមលូខាងប្លែអើខុសតាអញហើយអញយ៉ាចិត្តណាអញធ្វើឲ្យខុសមកនេះយ៉ាងឯខ្មែរនោះគេស៊ីតែស្លារឹងមែនណាតាមាមកនោះមិញបន្ទិនខ្លាំងយកយោមទៅកុខុកភ្លេចមលូស្លាក្នុងឡានគេនោះឯងពតដល់ដែថៃប្រាស្រោអញភ្លេចស្លាកជ័យនោះឯងឡើងប្លេះយោមគួយតិចស្វិតអស់ហើយប្លេះនោះនេះយើងមើលខៃចិត្តក៏ខ្លះមិនផងដល់នេះយើងក៏ធ្វើបន់យ៉ាងចេះយ៉ាងកូនចៅថ្ងៃនេះដែលតាមារឹបមកទាំងអស់ថាចេះធ្វើបន់ឧទ្ទិសមួយធ្វើបន់អយតាមាក៏មើលតាវលាខ្លាច់ឆែងទៅពីខ្មែរម៉ានយំនេះហាំម៉ោង6ហើយទីក្រាមងគេថាថាសុំទេ2ឈ្មោះអាម៉ៃរបាលនៅមាត់ថ្មកុំចេះមាត់ណាម្ដងគិតក្នុងចិត្តលំអយប្រោហើយថ្មយកអាផ្សេងមកឲ្យទៀតមកថាមាត់មើលមកទៅទេវតាអើជួយសួយផងចោអូឃើញអាពេបស៊ីលឹងលឹងថាតាបៀមកញុំឡើងតាប៉ាបៀរអីនេះពេបស៊ីផឹកទឹកជាចាំលឺអៀកមលឺអឿតិយប់បបានអាពពុះក្រៃណោះអឺណោះបបានអាពុះលឺចឹងអឺដល់ត្រង់ផ្លឹកចេះធ្វើបន់មួយធ្វើបន់អយនេះឯនេះធ្វើបន់ឧទ្ទិសថាសិណានុបាឋានហៅថាឧទ្ទិសស្ួនកុសលនេះអយអយយ៉ាងណាមួយហៅតអយអាមិត្តសទានបងប្អូនញាតសន្តានមកបានពលឺបន្សាបានចែកពោះទៅវិញគេក៏ល្បីលឺសាម៉េចវើយទៅបន់នេះស្នំណាស្នំហើយគេអយស៊ីឡើងចែកបើខែថៃនោះមានចែកមួយយ៉ាងទៅយំវេចវេចវេចមិនផុយយប់មកលួចសាច់ទៀតបងអើគេលួចសាច់ទៀតអើគេលួចទៅគេឃ្លានដេញគេចង់បានដេញបានគេលួចសាច់ក្រែទៅញ៉ែអោយតបនយើងរួចដល់ម៉ែវាងឹបយើងទៅយោវិញខ្លះតម៉ែវាស្លាប់អេងទៅលួចសាច់ជ្រូកមកវិញចេះច្រើនតែចោលអេងយំលួចគ្នាចៅផាបអោយអាមិត្តសទានម្ហូបអាហារមានទឹកអោយផឹកមានទឹកផ្លែឈើមានទឹកសុទ្ធត្មាមិនដេញតែខ្មែរគេហៅទឹកសុទ្ធត្មាមកប្រកបដើមរត់ទិញទឹកមិនបានផឹក
ព្រោះទឹកជាយកមានទឹកជាលក់អត់មានតែខ្មែរអត់មានទឹកលេជាតាអត់មានទឹកជាតាតាមដេញទៅណាធោទ្រអាចរព្រំពេញអាចរទឹកជាកែវអុយខ្មែរទឹកសោតទឹកយីតាមតើមកអើយព្រឹងព្រះអញទឹកសោតអត់ទឹកលើងាយញោមចេះអុយគេបើយើងចេះអុយគេគេក៏ចេះអុយឯងរពូវាទៅតឡាចវារមកសម័យពីដើមតែចុះរពូវាទៅតឡាចវារមកសម័យសពថ្ងៃរពូវាទៅជ្រួតតឡាចវារមកជ្រួតមិនចេះអុយយ៉ាងពីដើមពីត្មាទួយទួយឃើញរបងជាគេដាំលក្រីដាំរនេងរាគីបានកែបានក្តាមយាយអើយសុំលក្រីតាសុំរនេងគេសន្លោរួយគេដូមកអោយប្រទេសនេះមកចាននោះមកចាំមកចាំចាកូនឯងទុកតប្រហូបសម័យសពថ្ងៃនេះបើទៅដូចុះមិនមានតែយោព្រោះគេទីញតាមតឡាតមកថង20មកថង20ស៊ីតែមិត្តឯងនោះមិនចែកមិនចេះអោយអុយស្នេហ៍តែអ្នកគិតប៉ុននេះត្រូវអោយខ្លាំងណាស់អ្នកគិតប៉ុនយិងអោយយិងតែម៉ត់អ្នកមោប៉ុនយិងតែហូបយិងតែឆ្អែតយិងតែឃ្លៀតណែចេះញ៉ៃសំខ្មោចនឹមស៊ីខ្មោចណាគួយនឹមផឹកតែស៊ីតែខ្លួនឯងយំពីរធ្វើប៉ុនយកប៉ុនយំធ្វើប៉ុនយកប៉ុនយ៉ាងណាមើលយ៉ាងត្មាចោះពីរត់ម៉ោយោមយោមសូតមុនក្រៅអូធ្វើប៉ុនស្ដាច់ស៊ូចមកលែងត្មាខ្លាចតែយកឃើញសូតមុនចេះអ៊ីលោកទៅស៊ូចមកក៏សូតក្រៅប៉ុនស្ដាច់ស៊ូចលែងត្មាខ្លាចតនំហ៊ានចូលមិញភេទព្រោះអ៊ីថៃគេមិនឃើញមានចេះទេយោមអូនោះលោកមកលោកមកក៏មកទុកដៃតមុនហើយម្ដងណែមិនចោះមកប្រាស់លោកទុកដៃតឯងក៏ដើរទៅតង់ភេទតង់ពើលោកតែក៏យោមស្រុកណាមិនសោកសង្កលត្មាត្មាទៅទេចេះក៏ត្មានោះ CD នោះឌីនោះសនោះឌីនោះសមិនទៅយ៉ាងខ្មោចវុលមុខចេះអូនថាដើរចូលមុខពុំទៅនឹងគួយយោមគឺថាណែគុំទៅគួយត្រោះនៅបនលោកទៅសុជប្រាស្រអើយអញស៊ូចមកឲ្យមានបនគួយត្បាក់កដើចេញទៅនោះអាទឹកក៏មានផកដល់ទៅយូររត់មកផកគេមិនស្គាល់ស៊ូចម្នាក់ថាសត់លោកតាស៊ូចអេមែនទេលោកតាស៊ូចសអជាងនេះតាដល់សណាមើលភ្លើងឈូលចេះឯងអ៊ីថៃនោះយងឬថតម្ដងម្ដងភ្លើងចេះ530ត្មាហាំខ្លោចមាត់ពងខ្លួនដែលមិនសតែលោកទៅសួយគេទៅខ្មៅចេះសស្អាតត្មាថាស្អាតត្មួយអាចារ្យក្មួយមកគួយមើលលោកតាធំគួយអត់ត្រង់ដែលគេមកត្មាគួយចាប់ប្រកាសបងអូនអើយនេះឲ្យលោកទៅសួយស្រេះមិនបានទឹកផឹកវាសនាយើងប៉ុណាគុយប្រែមានអាគុយនៅទៅអាគុយថៃអាគុយថៃប្រពន្ធជេរប្រោអាគីបញ្ញាបត្រគូអប្រាស់ស្រុកគេនាំមិញខឹងប្រពន្ធខ្លាំង
tu phở bia mua mùi bông một đọc tiếp quân chạy ạ kì ba nhà ba cúc việc khẩn vắng cho ôn quân hèn chi rồi nà của quân là chi mua ạ anh ấy khuây chi mua ạ anh khuây bởi chi ạ quý hông xuân lọc rồi anh thả chi mua ạ anh khuây bởi chi ạ quý hông xuân lọc rồi anh thả của quân mất bàn dây rồi dù cứ ạ kà nào quý này bàn chi tên màn thả chứ mua thơ bọn dụ bọn mùi nghĩa đơm ca đơm bọn bàn ôi thúp ôi tiên kà priết xung biệt thở thế bọn nà rôm khơi nhìn kì tôi nà thế tâm à tôi tìm mà bọn giống rùa nghĩa đơm bọn mình khơi lại tôi tìm rồi bọt tâm à quý chăm ô dô mơ cái đau rồi hình bè như tập bình châm nó bạc chừng lúc ăn lọc mùi cái lọc màm tuân bàn khá lan khá rốt tang cầm tuần bán nó rằng mô thối men tu sinh nhẹ nè tu nghe nát thật trâu bằng dương bên đẹp nó oi sel yom và phê ni nó oi thu oi tiến cái oi sel kinh quy cái mục nó tâm ác oi sel put thằng saranang kachami kí cả cọ á tự cọ mà hơi vua tràn tràn tao tâm ác oi tỏ tham mang saranang kachami ơ à nhà thố nụ cùi trò nhôm rạp xèl sân tâm ác tỏ sang khẳng saranang kachami mà lược xa lược bia tao nhẹ thông thông như một trăm ôi tạng tụ thị yam bị bụt thăng saranang kachami bọn ní mà miên anh mình rùi tê tâm ác thay bánh dồm cho rồi tố nghe nè ni hào thầm mình vô bọn vô cú xa lối tạ tay cho mình vô giống vô mình em mấy thơ cho nỡ dùng bên bàn lục oi xêl kè vô xêl lục tì kè chè xa đâm từ bọn đạ bà tơ vô bọn tết mùi hào thầm thơ bọn của họ khó môi anh ni kè oi khó môi anh nụ kè oi khó môi đinh kì đó là khó môi mình đó là mình đính sợ tâm ái chọp ra vun đàn ông khó môi lực bà tiết kà sroi khó môi sroi ả ra ba lối khó môi sroi tiêu đa chôl bà tiết con tàu thơ cài krong bằng cọ ban khí mô sroi khó môi thèn tình chạp con sen sroi khó môi sen khó môi sen thơ ra ba lối khó môi mềm sen mà nữ mà nịa kì tàu vay kà ba lạ kì yốm bà kì mô chạp nên có lần sản nên mình hào ôi tiết sản nên có lâu ôi sốt tung muôn ôi mà phong ôi ta chân nhạc kì chê tâm mà có sốt họ thùm lời của nó mấy tăng chọn sốt bọc tung muôn bước lần về tâu vì chân nhạc vì chân nhạc rồi sẽ vì tôi xem các bạn chú nông của tuông nhạc ta tâm mà thật ấy thôi nó mơ khóa chân nhạc kì hơi lời mà xem ta ta nè sốt sân mà nhà bà lắm suýt nhà sốt hàm ngược nữa đó mà tôi xe nói nè ta nên nè khó nơi dũng bây giờ mình sọ xoài bây giờ mình tú bây giờ mà tôi cứ đam à lợi cho nó nên mình có tuông nè ta mùi khăn cho nắp sau này à cơ mê bì nè tôi lôi à lợi cái gì nên chả kì khởi những sọ xoài viêm mình thăm mình mến khoát màn xí khoát màn lối tôi sắp bắt của tôi ông nghĩa ta
វាក៏ទៅមែនយំគេថាបើសបត់នឹងកទួមអ្នកតាហើយគេជឿអានេះវាទៅវាក្រាបងើបសាធុអ្នកតាខ្លាំងបកែបាត់ខ្មាតវេកឲ្យអ្នកតាតន្រង់បាត់ខ្មាតវេកឲ្យអ្នកតាតន្រង់បាត់ខ្មាតត្រង់ឲ្យអ្នកតាកាច់ទៅចោតាសៀលគេលក10ផ្លែអោយទៅតើទូអានេះហ៊ានសបត់វាមិនលួយទេណានេះថាក៏លួយមែនលើវាប្រាប់ទៅបើខ្មាត់វាយឲ្យអ្នកតាត្រង់បើខ្មាត់ត្រង់ឲ្យអ្នកតាកាច់យោមយ៉ាងធ្វើចោះនើស្នេហ៍ធ្វើទៅមែនទេអន្តនេះតាយើងក្បៃទៅខកកម៉ោចធ្វើបន់ធ្វើមែនទេនេះបនកុសលលង្កើតឡើងមែនទែនយាតយោមទាំងអស់ទាំងឡាយហេតុជាណោះតសុំពីឈ្មោះមិនដល់ទេយោមបានមកឈ្មោះ40នាទីក៏យោទៅណោះបើចង់ស្ដាប់ទៀតកុំអុយរួមនឹងងាប់អុយទីទុតមុនត្មាមកទៀតត្មាមកត្មាមិនយ៉ាទេយោមខលទៅតត្មាមកប្រគិនត្មាមកច្រើនទេមកច្រើនទេបើប្រគិនតិចត្មាមិនមុនទៀតតែម្ដងទេបបគិនច្រើនមកទៀតបបគិនតិចក៏មិនមកយេណាសុចមិនរាប់ធរស័ព្ទប្រហើយក៏យុទ្ធប្នេះទៅចោះអគុណណអ្នកដើមបនយមសោប៊ុនយងយមអ៊ីជុនយមដូចវើងដូចធំសៀងភាសៀងភាបយមអ៊ុនសុផណ្ណាយងរឿមរឿងបូរីអនុមោទនីអគុណតែយកចិត្តទុកដាក់ក្នុងបន់ក្នុងកុសលគ្នេះក៏បានថតវីដេអូ CD ផងទៀតក៏គេបន់ទុំបន់កុសលទាំងអស់ទាំងឡាយដែលតមាភៀបរឹបឈ្មោះមហើយក៏អោយប្រសពសម្រេចក្នុងបន់ក្នុងកុសលអោយមានមាកមានផលក្នុងក្នុងខ្លួនក្រោយបំផុតនេះអោយយោមដែលតមាថាឈ្មោះមកអោយមានសេចក្តីសុខសាច់ក្តីចម្រើនសកលមាក4ផល4នេះពឿន1អោយមានអាយុវណ្ណៈសុខៈផលៈបតិឋានធនៈសានសម្បត្តិពិបត្តនៈមង្គលសម្បូរណ៍ពូនផលលៀបយសសលសើនបានប្រើវលាឆ្លងសទ្ធាប្រសាធិយយោមោសម្បៃសង្គូកកាវលាសំសមត្ថប្រចប់វិសេសទេសនាដោយអំពីនេះឯងឡើយងងស៊ីផុយដែរយ៉ាឯងក្រៅបាននេះយកនំមួយសែន